ចូលទៅធ្វើការខ្ញុំបានឃើញមនុស្សជាច្រើនសត្វហើយបានពាក់មាសបន្តែមនុស្សចិត្ត២ភេ៣ពាក់មាសមិនត្រឹមត្រូវទេការពាក់មាសមិនត្រឹមត្រូវគឺស្ទើរតែស្មើនឹងមិនពាក់សោះខ្ញុំសូមបង្ហាញនូវវិធីពាក់មន្ត្រាំត្រូវមួយចំនួនដូចខាងក្រោមទី១មាសត្រូវបានពាក់នៅខាងលើជ្រมาะហើយមានចន្លោះប្រហោងទាំងសងខាងទី២ដាក់នៅក្រៅជ្រมาะទី៣ ពាក់ដោយមកក្របចម្ការទី4ការលេខធ្លាយខ្យល់លើធព័រទាំងពីរខាងលើនោះសត្វតើជាវិធីពាក់ម៉ាស់ដែលគ្មានប្រសិទ្ធភាពវិធីពាក់ម៉ាស់ត្រឹមត្រូវគឺការម៉ាស់មួយបត់ពីកណ្តាលទាញវាចេញពាក់លើមុខចុចរបាដាច់លើម៉ាស់ធ្វើឲ្យវាសមអត់ខ្យល់នៅលើមុខពិនិត្យមើលជំនួញថាតើត្រូវក្របមុខ នឹងចំការទាំងស្រងនៅសូមមជ្ឈៈថានៅពេលដល់បង្ហាមมาะមានចលនាដូចចឹងเติបត្រឹមត្រូវតាអ្នកពៈវាត្រឹមត្រូវទេខ្ញុំជាគ្រូយ៉ាវតែខ្ញុំមនុស្សគ្រប់គ្នាមានទំនួលខុសត្រូវក្នុងការការពារនិងគ្រប់គ្រងវិរុទ្ធកូរូណាថ្មីអំផ្លូវទៅធួការខ្ញុំបានឃើញមនុស្សជាច្រើនសិតឲ្យបានពៈมาะបន្តែមនុស្សចិត្ត២ភា3 ពះมาะមិនត្រឹមត្រូវទេការពះมาะមិនត្រឹមត្រូវគឺស្ទើរតែស្មើនឹងមិនពះសោះខ្ញុំសូមបង្ហាញនៅវិធីពះមិនត្រឹមត្រូវមួយចំនួនដូចខាងក្រោមទី1มาะត្រូវបានពះនៅខាងលើច្រមោះហើយមានចន្លោះប្រហោងទាំងសងខាងទី2ដាក់នៅក្រៅច្រមោះទី3ពះដោយមិនគ្របចំការទី4ការលេចធ្លាយខ្យល់លើថ្ពាល់ទាំងពីរ ខាងលើនោះសត្វតែជាវិធីពះមាស់ដែលគ្មានប្រសិទ្ធភាពវិធីពះមាស់ត្រឹមត្រូវគឺការម៉ាស់មួយបត់ពីកណ្តាលទាញវិ chainId ពះលើមុខចុចរបាដាច់លើមាស់ធ្វើឲ្យវាសុំអត់ខ្ចោះនៅលើមុខបិណិតមើលជំនវិញថាតើត្រូវក្របមុខនិងចង្ការទាំងស្រុងនៅសូមមច្ៈថានៅពេលដកបង្ហមមាស់មានចលនាដូចចឹងទៅត្រឹមត្រូវ តាមអ្នកពៈវាត្រឹមត្រូវទេខ្ញុំជាគ្រូយាវតែខ្ញុំមនុស្សគ្រប់គ្នាមានទំនួលខុសត្រូវក្នុងការការពារនិងគ្រប់គ្រងវិរុសកូរូណាថ្មីអំ pl ៅទៅទัวការខ្ញុំបានឃើញមនុស្សជាច្រើនសិតឲ្យបានពាក់ម៉ាស់ប៉ុន្តែមនុស្សចិត២ភា3ពាក់ម៉ាស់មិនត្រឹមត្រូវទេការពាក់ម៉ាស់មិនត្រឹមត្រូវគឺស្ទើរតែស្មើនឹងមិនពាក់សោះ ខ្ញុំសូមបង្ហាញនៅវិធីពាក់មិនត្រឹមត្រូវមួយចំនួនដូចខាងក្រោមទី1ម៉ាស់ត្រូវបានពាក់នៅខាងលើច្រមោះឲ្យមានចន្លោះប្រហោងទាំងសងខាងទី2ដាក់នៅក្រៅច្រមោះទី3ពាក់ដោយមិនគ្របចំការទី4ការលេកធ្លាយខ្យល់លើថ្ពាល់ទាំងពីរខាងលើនោះស្ទតែជាវិធីពាក់ម៉ាស់ដែលគ្មានប្រសិទ្ធភាព វិធីពាក់មាស់ត្រឹមត្រូវគឺការម៉ាស់មួយបត់ពីកណ្តាលទាញវាចេញពាក់លើមុខចុចរបាដាច់លើម៉ាស់ធ្វើឲ្យវាសុំអត់ខ្ចោះនៅលើមុខពិនិត្យមើលជំវិញថាតើត្រូវគ្របមុខនិងចំការទាំងស្រុងនៅសូមមច្ចថានៅពេលដកបង្ហមម៉ាស់មានចលនាដូចចឹងទៅបត្រឹមត្រូវតើអ្នកពាក់វាត្រឹមត្រូវទេខ្ញុំជាគ្រូយាវ អ្នកខ្ញុំមនុស្សគ្រប់គ្នាមានទំនួលខុសត្រូវក្នុងការការពារនឹងគ្រប់គ្រងវីរុសកូវីដ -19